បាទសូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទសារជាថ្មីម្ដងទៀតជាទីមេត្រីនេះគឺទស្សនវិជ្ជានៅខាងភូមិអូញូឃុំបឹងព្រីងស្រុកថ្មគោលខេត្តបាត់ដំបងដែលទឹកចំនួនកំពុងតែបាទលិចហក់ឡើងជារៀងរាល់ថ្ងៃនៅវីដេអូនេះខ្ញុំថតនៅថ្ងៃទី11ខែតុលាឆ្នាំ2023ហើយឥឡូវពេលនេះគឺថ្ងៃទី12បងប្អូនដោយសារខ្ញុំធ្វើរៀងយូរអញ្ចឹងថ្ងៃទី12ខ្ញុំបានអាប់ឡូតឲ្យបងប្អូនទាំងអស់គ្នាបានទស្សនាហើយនៅវេលាម៉ោងនេះគឺម៉ោង8ជាងហើយឥឡូវនេះនៅប្រទេសកម្ពុជាកំពុងតែធ្លាក់ភ្លៀងខ្លាំងមែនទែនបាទនៅទីតាំងដែលខ្ញុំកំពុងតែរស់នៅហ្នឹងកំពុងតែធ្លាក់ភ្លៀងខ្លាំងអញ្ចឹងទឹកចំនួនដែលកំពុងតែជន់លិចអញ្ចឹងហើយក៏មានភ្លៀងមកពីខាងលើទៀតធ្វើឲ្យទឹកកាន់តែឡើងខ្លាំងថែមបងប្អូនអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំនឹងបន្តផ្ដាច់យកទស្សនវិជ្ជានៅសកម្មភាពផ្សេងៗនិងស្ថានភាពទឹកចំនួននៅប្រទេសកម្ពុជាយើងចែកជូនបងប្អូនទាំងអស់គ្នាទស្សនាជាបន្តទៀតនៅវីដេអូក្រោយៗแล้วខ្ញុំនឹងថតបង្ហាញអំពីទស្សនវិជ្ជានៅខាងភូមិអូញូឃុំបឹងព្រីងស្រុកថ្មគោលខេត្តបាត់ដំបងនិងឆ្ពោះទៅខាងភូមិប៉ោយតសេកផងដែរខ្ញុំបានបង្ហាញវីដេអូមុននៅខាងក្រោមแล้วនេះខ្ញុំបង្ហោះដ្រូនដើម្បីបង្ហាញទស្សនវិជ្ជាលើអាកាសវិញម្ដងចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជាបន្តទៀតបាទក៏សូមអភ័យទៅដល់បងប្អូនទុកជំនុំផងដែរចំពោះការអធិប្បាយរបស់ខ្ញុំបើមានការខ្វះខាតឬលើសលំនៅពីសម្ដីណាមួយក៏សូមអភ័យទោសបងប្អូនពីចម្ងាយផងដែរឥឡូវនេះខ្ញុំវិជាត្រូននេះឆ្ពោះទៅខាងបាទខាងទិសខាងភ្នំតូចបងឃើញភ្នំពីរនោះគឺមានភ្នំតូចភ្នំធំបាទឥឡូវនៅភូមិសាស្ត្រនេះគឺខ្ញុំស្ថិតនៅលើដែលថតនេះគឺលើខេត្តបាត់ដំបងបងប្អូនហើយនៅក្នុងគឺខាងខេត្តបន្ទាយមានជ័យខាងភ្នំតូចឯហ្នឹងឥឡូវនេះខ្ញុំអធិប្បាយនេះគឺជាងនេះភ្លៀងទីបងប្អូនខ្លាំងភ្លៀងដោយសារខ្ញុំនៅចូលសម្លេងនេះគឺនៅពេលនេះកំពុងតែភ្លៀងធ្លាក់ខ្លាំងនៅខាងក្រៅអញ្ចឹងខ្ញុំអត់បានបិទដែរបង្អួចទ្វារអញ្ចឹងវាដោយសារវាស្អប់ពេកបងប្អូនបាទអញ្ចឹងក៏មានភ្លៀងធ្លាក់មកយហូរហើយវីដេអូនេះខ្ញុំបានអធិប្បាយវិញឆ្ងាយយូរទេខ្ញុំនឹងថតបង្ហាញអំពីទស្សនវិជ្ជានៅខាងភូមិអូញូភូមិដៃកន្ទួតភូមិប៉ោយតសេកចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាអំពីទស្សនវិជ្ជាលើអាកាសនិងស្ថានភាពទឹកចំនួននៅទីតាំងនេះឥឡូវទស្សនាទស្សនវិជ្ជាដែលខ្ញុំថតបង្ហាញដែលមានរូបភាពជាបន្តដូចតទៅបាទ